កម្ពុជាបានរៀបចំពីពលរដ្ឋនិងបច្ចេកការវិជាទំនើបចុងក្រោយបំផុតដែរមិនធ្លាប់មានហេស្ជាពើកំពឡាំងក្រត់តទួយយកធម្មពលជាមួយគ្រត់ពលរដ្ឋភ្នំពេញដែលជាពលរដ្ឋឈានមុខគេមួយនៅកម្ពុជាបានរៀបចំឡើងនៅអំឡុងខែមីនាឆ្នាំ2024ដើម្បីបញ្ហាញពីរចនាប័ត្រនិងបច្ចេកការវិជាទំនើបចុងក្រោយបំផុតនៃយានយន្តដែលរំពឹងថានឹងមានអ្នកទស្សនាជាង20000នាក់ពលរដ្ឋភ្នំពេញនេះនឹងមិនត្រឹមតែជាការតាំងបញ្ហាញរថយន្តបរទេសនោះទេ ប៉ុន្តែជាតម្រងយុទ្ធសាសមួយដែលមានគលបំណងក្នុងការនាំមកនូវការរួមគ្នារវាងវិស័យយានយន្តនិងអ្នកប្រើប្រាស់ជាមួយនឹងទីផ្សាររថយន្តរបស់កម្ពុជាមានតម្លៃប្រមាណជាង2ពាន់លានដុល្លារនិងទទួលបានបត់ពិសោធន៍ពីអត្រាកំណើនប្រចាំឆ្នាំ11%ពីឆ្នាំ2018ដល់ឆ្នាំ2022បានបញ្ជាក់ថាទីផ្សាររថយន្តកម្ពុជារីចចម្រើនយ៉ាងឆាប់រហ័សអ្នករៀបចំកម្មវិធីនេះបានលើកឡើងថាការតាំងពិព័រណ៍រថយន្តភ្នំពេញគឺមិនត្រឹមតែជាព្រឹត្តិការណ៍តាំងពិព័រណ៍រថយន្តប៉ុណ្ណោះទេតែវាគឺជាចលនាចំពោះតរការឆ្នៃប្រដិទ្ធនិងឧត្តមភាពក្នុងវិស័យយានយន្តពី នេះសន្យាថានឹងคล้ายជាមេជ្ឈមណ្ឌលដែលមានប្រសិទ្ធភាពនឹងសកម្មសម្រាប់ក្រុមហ៊ុនផលិតរយន្តម៉ាឡេបៃលបីឈានមកគេដែលมันតวนរាប់បញ្ចូលនៅវត្ថមានបន្ថែមនៃអ្នកគ្រប់គ្រងគ្រឿងបន្លាស់និងគ្រឿងតបតៃរយន្តនោះទេ រដ្ឋាការនេះបានទៅទ្រង់ដល់ស្ដិលមុតស្រដៀងនឹងការតាំងបង្ហាញរយន្តដាលបៃរបស់ប្រទេសសង្ហបុរីនៅទីក្រុងបាងកកវាក៏ជាឱកាសមួយផងដែរសម្រាប់អ្នកជលចិត្តរយន្តនិងអ្នកដែលមានបំណងក្នុងការតេងរយន្តទៅប្រាស្រះដើម្បីស្វែងយល់អំពីរយន្តជាច្រើនប្រភេទនៅក្នុងបរិយាកាសគ្មានសម្ពាធក្នុងការប្រតិបត្តិការប្រាកដផ្សេងៗនិងបានឃើញនានាការចងក្រោយបំផុតរួមទាំងការកាន់ឡើងនៃយានយន្តអាកាសនេះផងដែរ ស <saw... nt> ្របតាមការយកចិត្តទុកដាក់របស់រដ្ឋាភិបាលកម្ពុជាលើបារថាណក្នុងការអភិវឌ្ឍប្រកបដោយចរិយាភិបព្រឹត្តិការណ៍នេះក៏នឹងរៀបចំសិក្ខាសាលានិងបដបញ្ញាញភៀបជាដៃគូជាមួយនឹងអង្គការសុខភាពនៅក្នុងមូលដ្ឋាននិងបង្រៀនពីទដ្ឋភាពអបរំដែលផ្ដោតលើការលើកកម្ពស់ចំណេះដឹងរបស់សាធារណជនអំពីផលប៉ះពាល់នានាទៅលើបារថាណនិងរបៀបដែលពួកគេអាចរួមចំណែកកាត់បន្ថយការប្រាស្រ័យប្រេងឥន្ទនៈនិងការបំភាយអូស្មាន